សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអាចសិភៅជួយពង្រីកគំនិតនិងលើកចុះអត្ថបទមួយដែលមានចំណងជើងថាទម្លាប់ល្អល្អមួយចំនួនជួយឲ្យអ្នកសប្បាយរីករាយរាល់ថ្ងៃសុភមង្គលគឺជាអ្វីមួយដែលមនុស្សគ្រប់គ្នាអាចទទួលបានហើយវាតែងតែស្ថិតនៅខាងក្នុងអ្នកជានិច្ចគ្រាន់តែរងចាំអ្នកទទួលយកវានិងបញ្ចេញវាចេញមកក្រៅតែប៉ុណ្ណោះដើម្បីឲ្យអ្នកក្លាយទៅជាមនុស្សម្នាក់ដែលមានភាពសប្បាយរីករាយនៅក្នុងជីវិតរស់នៅបានមានមនុស្សខ្លះតស៊ូស្វែងរកវាហើយឆ្ងល់ថាតើមនុស្សដែលមានសុភមង្គលសប្បាយរីករាយទាំងអស់នោះមានផ្នែកគំនិតវិជ្ជមានអ្វីខ្លះតើពួកគេមានសេចក្តីសុខសុភមង្គលយ៉ាងនេះជាទូទៅមនុស្សយើងសប្បាយរីករាយធ្វើអ្វីៗតាមលក្ខណៈបែបធម្មជាតិដូច្នេះការសប្បាយហាក់ដូចជាងាយស្រួលសម្រាប់ពួកគេប៉ុន្តែវាអាចពិបាកសម្រាប់មនុស្សខ្លះការស្វែងយល់អំពីអ្វីដែលនាំមកនូវសេចក្តីរីករាយក្នុងជីវិតទូទៅរបស់អ្នកការផ្ដោតសំខាន់ទៅលើរឿងល្អៗដើម្បីសុខុមាលភាពរបស់អ្នកគឺជារឿងដែលអ្នកគួរធ្វើជាប្រចាំថ្ងៃទាំងនេះគឺជាទម្លាប់ល្អៗមួយចំនួនដែលមនុស្សសប្បាយរីករាយតែងតែធ្វើវាឡើងជាប្រចាំថ្ងៃវាមានដូចជា1ពួកគេបង្ហាញការដឹងគុណជានិច្ចទៅលើរឿងគ្រប់ចាងនៅក្នុងជីវិតរបស់ពួកគេ2ពួកគេតែងតែជួយអ្នកដទៃនឹងធ្វើអំពើល្អជាប្រចាំថ្ងៃតាមដែលពួកគេអាចធ្វើទៅបាន3នៅក្នុងផ្នែកគំនិតរបស់ពួកគេគឺពោពេញទៅដោយភាពសុតិធនិយមនិងភាពវិជ្ជមាន4ពួកគេមានភាពស្មោះត្រង់និងមានទំនួលខុសត្រូវខ្ពស់ទៅលើអ្វីដែលពួកគេបានធ្វើបានប្រព្រឹត្ត5ពួកគេមិនផ្ដោតទៅលើទ្រព្យសម្បត្តិឬជាប្រភេទមនុស្សសម្ភារៈនិយមនោះឡើយតែធ្វើការគិតអំពីសុខភាពរបស់ពួកគេជាមុន6ពួកគេផ្ដោតតែទៅលើអ្វីដែលពួកគេសប្បាយរីករាយតែប៉ុណ្ណោះនិងមិនយកភាពអវិជ្ជមានមកដាក់នៅក្នុងខ្លួនឡើយ7ពួកគេមានភាពរឹងមាំផ្នែកសង្គមរស់នៅនៅសម្បូរទៅដោយមនុស្សវិជ្ជមាននៅជុំវិញខ្លួនរបស់ពួកគេហើយពួកគេមានគោលដៅច្បាស់លាស់និងខិតខំឆ្ពោះទៅរកគោលដៅទាំងនោះបើទោះបីជាមានឧបសគ្គច្រើនយ៉ាងណាក៏ពួកគេមិនរាថយដែរសុភមង្គលគឺជាអ្វីមួយដែលមនុស្សគ្រប់គ្នាអាចទទួលបានប្រសិនបើពួកគេដឹងពីរបៀបដែលត្រូវរកនោះហើយទម្លាប់ទាំង7យ៉ាងនេះគឺជាអ្វីដែលមនុស្សសប្បាយចិត្តធ្វើដោយមិនបានដឹងខ្លួនថាពួកគេបានធ្វើវាឡើយប៉ុន្តែពួកគេបានប្រព្រឹត្តវាឡើងជាប្រចាំថ្ងៃអូខេការចែករំលែកនៅអត្ថបទទម្លាប់ល្អៗមួយចំនួនជួយឲ្យអ្នកសប្បាយរីករាយរាល់ថ្ងៃនៅក្នុងពេលនេះត្រូវបានបញ្ចប់ការឆ្នៃការឈឺចាប់ឲ្យខ្លាចជាឱកាសស្វែងរកក្តីសុបិនដើម្បីបង្កើតភាពខ្លាំងរសជាតិជីវិតទាំងអស់មាននៅក្នុងសិភើតម្លៃនៃពេលវេលាមានចំណាប់អារម្មណ៍ Shop Inbox មកកាន់ Page ជាងខ្ញុំ